ចម្រើនពរញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីនេះគឺជាទិដ្ឋភាពនៅវត្តនិគរតវ័នគុលតឹងដោយសកម្មភាពនៅវត្តនិគរតវ័នគុលតឹងមានពិធីដង្ហែនៅមហាវិសាខបូជាហើយមានពុទ្ធបរិស័ទច្រើនកកបងហើយនៅទីនេះមានព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទមកអញ្ជើញតាមខេត្តតាមនិគមនានាមកជួបជុំគ្នាដោយបានប្រារព្ធនៅពិធីដង្ហែនៅព្រះបរមសារីរិកធាតុក៏ដូចជាមហាវិសាខបូជាហើយបុណ្យវិសាខបូជានេះគឺប្រារព្ធឡើងដោយមានការនឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ប្រសូតព្រះអង្គទ្រង់បានត្រាស់ដឹងហើយនឹងព្រះអង្គទ្រង់បរិនិព្វានផងនឹងដែលជាខ្លឹមសារដ៏សំខាន់ហើយពុទ្ធបរិស័ទយើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលក៏តែងតែប្រពធ្វើនៅពិធីបុណ្យនេះគឺថាជាការនឹករលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធដោយបានលើកមកហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់នឹងតាមដានទស្សនាហើយជ្រះថ្លាអនុមោទនាដង្ហែនៅបុណ្យមហាវិសាខបូជាទាំងអស់គ្នាសូមអនុមោទនាណាសូមអនុមោទនាជ្រះថ្លាក្នុងការដង្ហែនៅវិសាខបូជាដែលជាការនឹករលឹកដល់គុណព្រះភគវីព្រះអង្គទ្រង់បានត្រាស់សម្ដែងនៅពធូថ្លៃហើយក៏ជាការនឹករលឹកដល់ប្រតិការដ៏អស្ចារ្យដែលយើងក៏បានដង្ហែអំពីព្រះសម្មាសម្ពុទ្ធហើយនេះការដង្ហែដង្ហែទៅតាមការដង្ហែនោះគឺវាមានភ្លៀងបើភ្លៀងធ្លាក់មួយមេគឺយ៉ាងច្រើនផងកំពុងតែដង្ហែព្រះបរមធាតុក៏ដូចជាព្រះពោធិព្រឹកក៏ដូចជាមានការដង្ហែក្បួនដោយមានព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គទ្រង់បរិនិព្វានក្បួនដង្ហែច្រើនថ្មថតមិនបានអស់ទេតែក្រតែជាការនឹករលឹកហើយដោយការជ្រះថ្លាញាតិញោមពុទ្ធបរិស័ទទាំងប្រសង់ទាំងក្រហោះទាំងពុទ្ធបរិស័ទអញ្ជើញមកពីទីចិត្តនិងទីឆ្ងាយទោះបីជាភ្លៀងទទឹកយ៉ាងណាញាតិញោមពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គនៅតែស៊ូបងនៅតែស៊ូក្នុងការដង្ហែនៅមហាមិគបូជានៅវត្តនិគរតវ័នគុលតឹងនេះឯងគឺជាការសម្ដែងទឹកចិត្តនៃការជ្រះថ្លាបកណាគុណចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទដោយមិនជាការបង្ខិតបង្ខំនោះទេដោយការយល់ដឹងបងធ្វើទៅទាំងការយល់ដឹងមិនបង្ខិតបង្ខំឲ្យពុទ្ធបរិស័ទធ្វើអញ្ចឹងតែម្ដងនោះទេគឺថាពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គមានការស្វែងយល់អំពីធម៌របស់ព្រះសម្មាសម្ពុទ្ធហើយជ្រះថ្លាពេញចិត្តក្នុងការបូជាគុណទោះបីជាត្រូវភ្លៀងទោះបីជាមានការលំបាកបណ្ដេញបណ្ដាគឺមិនជាឧបសគ្គនោះទេសំខាន់គឺគាត់សប្បាយចិត្តសំខាន់គឺកណាគុណចាស់គ្រប់ព្រះអង្គមានប្រតិសប្បាយរីករាយក្នុងការ
ំពេញនៅបុណ្យកុសលហើយអាការដែលបំពេញនៅបុណ្យកុសលដោយសេចក្តីថាឆន្ទៈក្នុងការបំពេញដោយល្អហ្នឹងបុណ្យកុសលហ្នឹងវាចម្រើនទៅតាមនឹងដែរបងហ្នឹងហើយទោះបីជាមានឧបសគ្គតិចតួចនឹងទំភ្លៀងប៉ុណ្ណឹងគឺថាគាត់នៅតែសប្បាយនៅតែសប្បាយនៅតែរីករាយក្នុងការបំពេញនៅបុណ្យកុសលបងចឹងសូមអនុមោទនានៅបុណ្យមហាវិសាខបូជានៅនិវត្តនិគ្រោះវ័នកុលតតឹងបងនឹងឲ្យយើងពិចារណាក្នុងសេចក្តីជ្រះថ្លារីករាយហើយក៏នឹករលឹកដល់គុណនៃព្រះសម្មាសម្ពុទ្ធចឹងទៅក៏ប្រព្រឹត្តទៅជាបុណ្យជាកុសលយ៉ាងច្រើនបងនឹងឲ្យយើងតាំងចិត្តនឹងមានផ្ការពុទ្ធបូជាធម្មបូជាសង្ឃបូជាសុទ្ធតែជាការប្រព្រឹត្តទៅក្នុងអានិសង្ឃក្នុងការបាននៅសេចក្តីរីករាយពេញចិត្តចំពោះព្រះបរមសាសនាចំពោះព្រះធម៌ថ្លៃចំពោះព្រះសង្ឃដែលជាសាវករបស់ព្រះនាមព្រះភិក្ខុព្រះអង្គទ្រង់បានគង់នៅសិក្សាឬក៏ប្រតិបត្តិដើម្បីត្រត្រង់នៅព្រះពុទ្ធសាសនាឲ្យបានគ្រប់5000ព្រះវស្សាក៏ដូចជាការឲ្យឋិតថេរជាងនៅទៅទៀតគឺអាស្រ័យគុណនៃព្រះសង្ឃផងដែរយើងដឹកកលឹកដល់គុណព្រះសម្មាសម្ពុទ្ធក៏ពិតមែនព្រះធម៌ដែលព្រះអង្គទ្រង់ប្រទេសឋានដែលមិនអាចកាត់ថ្លៃបាននឹងជាធម៌ជាធម្មអសុទ្ធក៏ដោយក៏ប៉ុន្តែព្រះសង្ឃក៏ជាគុណដ៏ក្រៃលែងផងដែរដែលមាននៅព្រះពុទ្ធដែលយើងមានការនឹករលឹកឃើញបែបដូច្នេះដែលមាននៅព្រះធម៌មកទល់សពថ្ងៃវាអាស្រ័យព្រះសង្ឃលោកបានសិក្សារៀនសូត្រនិងបានចាំបានចេះហើយការដឹងអំពីវិធីគ្រប់ប្រតិបត្តិក៏បានសម្ដែងពន្យល់ឬក៏ជួយផ្សព្វផ្សាយជាពិសេសជួយផ្សព្វផ្សាយនៅព្រះធម៌ព្រះវិន័យដែលការសម្ដែងដែលការរៀបរាប់ទាំងតាមវិសុទាំងធ្វើជាសៀវភៅធម៌ទាំងព្រឹត្តិការណ៍សំខាន់ដល់យើងងាយយល់នោះគឺអាស្រ័យគុណនៅព្រះសង្ឃផងដែរបើមិនមានព្រះសង្ឃបើមិនមានពុទ្ធបរិស័ទដែលជាអ្នកចេះដឹងជួយក្នុងការផ្សព្វផ្សាយទេក៏មិនអាចធ្វើឲ្យព្រះពុទ្ធសាសនាស្ថិតនៅទល់សពថ្ងៃផងដែរញាតិញោមពុទ្ធបរិស័ទគួរឲ្យសង្វេគដែរយើងគិតមើលនៅប្រទេសឥណ្ឌាដែលជាទីកន្លែងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងក៏ពិតមែនក៏ប៉ុន្តែបើភាគរយនៃការកាន់ព្រះពុទ្ធសាសនាគឺតិចមែនទែនហ្នឹងគឺថាសឹងតែអស់ព្រះពុទ្ធសាសនាក៏ប៉ុន្តែឲ្យមានប្រសង់មានអ្នកគ្រប់ប្រតិបត្តិបន្តក៏ធ្វើឲ្យពុទ្ធសាសនានៅប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃរៀងកើនបន្តិចបងហ្នឹងហើយនៅកន្លែងត្រាស់ដឹងកន្លែងពុទ្ធគយាក៏មានពុទ្ធបរិស័ទជាច្រើនទាំងបរទេសទាំងជនជាតិឥណ្ឌាហ្នឹងគេចាប់ផ្ដើមគោរពប្រតិបត្តិនៅពុទ្ធសាសនាហើយពុទ្ធបរិស័ទនឹងដឹងហើយពុទ្ធសាសនាក៏មានការរីកចម្រើនទៅកាន់ពិភពលោកក៏មានច្រើនផងដែរអញ្ចឹងគឺអាស្រ័យគុណព្រះសង្ឃណាញាតិញោមអញ្ចឹងសូមអនុមោទនាជ្រះថ្លាក្នុងការបូជានៅក្នុងថ្ងៃ
វិសាខបូជានៅនាវត្តនិគ្រុតវ័នគោលតឹងពោសូមអនុមោទនាចឹងខ្ញុំកណាអាត្មាភាពក៏សូមលើកយកមកប៉ុណ្ណឹងពីពណ៌នាប៉ុណ្ណឹងសូមប្រមូលបុណ្យកុសលទាំងអស់ក្នុងការជ្រះថ្លាក្នុងការបូជាក្នុងការធ្វើនៅសេចក្តីល្អក្នុងថ្ងៃវិសាខបូជាសូមប្រគេនបុណ្យកុសលនិងចែកបុណ្យកុសលដល់ប្រកណ្ណាគុណចាស់ព្រះអង្គសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យពុទ្ធបរិស័ទទាំងឡាយបាននៅសេចក្តីសុខចម្រើនសូមឲ្យពិភពលោកទាំងមូលប្រកបដោយសន្តិភាពគុំពោពេញទៅដោយកំហឹងទោសៈមោហៈដោយសពថ្ងៃនេះគឺមនុស្សកាន់តែសាហាវទៅសាហាវទៅអ្នកខ្លះក៏កាប់សម្លាប់គ្នាលែងស្គាល់ដឹងគុណទោសនិងសម្លាប់ឪពុកម្ដាយសម្លាប់បងប្អូនជាច្រើនចឹងសូមឲ្យពិភពលោកនឹងទាំងមូលណានឹងជាពិសេសមិនមែនជាការសុំដោយមាត់បានទេតែសុំពុទ្ធបរិស័ទទាំងអស់នឹងឯងមានការពេញចិត្តមានការជ្រះថ្លាមានការយល់ដឹងពីពុទ្ធសាសនាគឺសុំឲ្យមានចិត្តនឹងឯងមានភាពចេះអត់ឱនយោគយល់គ្នាប្រព្រឹត្តទៅក្នុងការធ្វើនៅសេចក្តីល្អផ្សេងៗឲ្យបានសុខចម្រើនសន្តិភាពនៅក្នុងពិភពលោកទាំងមូលក៏ដូចជាក្នុងក្រុមគ្រួសារនៅក្នុងប្រទេសរៀងៗខ្លួនពោសូមអនុមោទនា